ថ្ងៃនេះយើងនៅសហគមន៍ចម្ប៉ាសែនជ័យដដែលទេឡង់នេះឡង់តឡាចមុននឹងយើងចូលទៅសក់ហើយនឹងម្រះហើយហើយតឡាចនេះកម្លាំងមែនទេនេះផ្លុកឡើងខ្មៅគ្រប់ហើយទងឲ្យថ្លោប៉ុនមេដៃតែអ្វីដែលយើងទប់ពេលនេះគឺកុំឲ្យវាលេងដើមពេកយើងត្រូវបុកផូស្វ័រវាដើម្បីរំញោចឲ្យវាដើរផ្កាអញ្ចឹងនៅវគ្គនេះយើងលេងដើមលេងត្រួយលេងខ្លែងបានហើយគឺយើងបុកផូស្វ័រដើម្បីវាដើរផ្កាម្ដងហើយរូបមន្តគឺយើងឲ្យគាត់ប្រើនីតាពាន់ផ្កាបូកជាមួយនឹងជីវិតពិសេសពីមុខហ្នឹងមួយមុខយើងប្រើ100 ml លាយមួយនឹងទឹក25លីត្របាញ់លើតឡាចរបស់យើងដែលវាកំពុងតែដល់អាយុដើរផ្កាហ្នឹងតែម្ដងដើម្បីជំរុញការដើរផ្កាបានច្រើនហើយវាលូតក្តឹបមកពីឥឡូវតែម្ដងអញ្ចឹងរាល់ការប្រឹក្សាបច្ចេកទេសជាមួយនឹងការប្រើប្រាស់ជីថ្នាំមិនថាតឡាចមិនថាតសក់មិនថាននោងម្រះគឺយើងណែនាំរូបមន្តឲ្យត្រូវជាមួយនឹងអាយុដំណាំផ្ទាល់តែម្ដងដើម្បីយើងប្រើប្រាស់ធាតុចូលទៅវាមានប្រសិទ្ធភាពជាមួយនឹងការឆ្លើយតបពីដំណាំរបស់យើងវិញអញ្ចឹងមានន័យថាការចំណាយរបស់យើងអស់តិចចំណេញបានច្រើនអញ្ចឹងរាល់ការប្រឹក្សាបច្ចេកទេសការប្រើប្រាស់ជីថ្នាំបងប្អូនអាចតាក់ទងមក page ជីថ្នាំផ្ដាច់ដំរីខៀវយើងបានយើងណែនាំជូនដោយអត់គិតថ្លៃបាទ។